ជំរាបសួរបងជំរាបសួរបាទបងអាចបង្ហាញឈ្មោះក៏ដូចជាជាការរបស់បងនៅភូមិឃុំណាបង ខ្ញុំឈ្មោះព្រឿងនៅឃុំស្ទឹងកែវស្រុកទឹកឈូខេត្តកំពត បាទអញ្ចឹងត្រេនរបស់បងនេះមានចំនួនប៉ុន្មានដើមបង 200ដើម 200ដើមបាទអញ្ចឹងបន្ទាប់ពីបងប្រើប្រាស់ផលិតផលអង្គរ Green មកតើបងសង្កេតឃើញយ៉ាងម៉េចដែរបងតាក់ទងនឹងផលិតផលរបស់ក្រុមហ៊ុនអង្គរ Green ដឹងថាល្អលោកគ្រូ ល្អល្អយ៉ាងម៉េចបងអាចជួយបញ្ជាក់បានទេ ផ្លែយើងដាក់ជីទៅវាធំលឿន ធំហ៎ធំដូចផ្លែនេះអញ្ចឹងបងហ៎ បាទ បាទអញ្ចឹងផ្លែនេះបងគិតថាអាយុប៉ុន្មានថ្ងៃហ៎បងផ្លែនេះ 70ថ្ងៃ 70ថ្ងៃហ៎បងហ៎ បាទ បាទអញ្ចឹងបងប្រើជីអីគេ កុំភ្លេច ប្រើកុំភ្លេចបូកជាមួយយូតាបងណាបាទបាទបាទអញ្ចឹងខ្ញុំមើលឃើញតាក់ទងទៅនឹងផ្លែបងឃើញផ្លែមូលស្អាតបងនេះចាបងប្រើផលិតផលអាន2013ហ្នឹងមែនបង បាទហ្នឹងហើយបង បាទអាហ្នឹងឈ្មោះវា UMP មែន បាទបាទ UMP ហើយបូកជាមួយនឹង ហាយផុស ហាយផុស បាទអញ្ចឹងបងបាញ់បានប៉ុន្មានជើងហើយបងអាហ្នឹង បាញ់បាន2ជើងហើយបង បាទបាញ់បានពីរជើងហើយហើយចុះបងបាញ់បានពីរជើងបងសង្កេតមើលជាទូទៅផ្លែរបស់បងឆ្នាំទៅបានមូលចឹងហ៎បង អត់ទេលោកគ្រូអត់ទេ វា ឥឡូវវាមូលឥឡូវផ្លែទៅវាមូលវាទាញរៀង វាទាញរៀងហ្មងហ៎បាទអញ្ចឹងដោយអ្វីដែលពួកខ្ញុំក្រុមបច្ចេកទេសបានបញ្ជាក់ថាផលិតផល2013ហ្នឹងពិតជាមានការថាអឺទាញរៀងបានពិតដែលពិតប្រាកដទេលោកគ្រូអឺបង ប៉ិតប្រកាសលោកគ្រូប៉ិតប្រកាស បាទពិតប្រាកដទេ មើលទៅវាមូលវាគូតទៀលស្អាត បាទ ផ្លែស្អាតបង បាទអញ្ចឹងមកបងបន្តបាញ់ទៅវាធ្វើឲ្យសម្បកវាកាន់តែស្ដើងអញ្ចឹងបងបាទអញ្ចឹងសាច់ច្រើន ហ្នឹងហើយយើងមើលទៅដឹងថារៀងសម្បកស្ដើងជាងមុន បាទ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  ហើយវាសម្បកវាមើលទៅស្ដើងឥឡូវចាប់ផ្ដើមស្ដើងទៅស្ដើងទៅនេះ បាទបាទបាទអញ្ចឹងឥឡូវបងដល់ពេលបាញ់ហ្នឹងណា ដល់ពេលបាញ់ស្អែកហ្នឹងទេលោកគ្រូ បាទអញ្ចឹងអញ្ចឹងបងមើលទៅគឺបងពេញចិត្តហើយបងនៅបន្តប្រើឬយ៉ាងម៉េចបង តប្រើដែរលោកគ្រូ បាទបាទអញ្ចឹង ផ្លែមូលស្អាតយើងមិនតប្រើ បាទអញ្ចឹងអញ្ចឹងនៅពេលដែលបងជួបបញ្ហានៅមានបច្ចេកទេសនៅចាំជួយបងអញ្ចឹងបងប្រើទៅគឺមិននឿយថាត្រូវសុបាក់សួរពីណាមែនទេបង បាទលោកគ្រូ បាទបាទអញ្ចឹងចុងក្រោយបងមានពាក្យអីដើម្បីប្រែប្រាប់ទៅបងប្អូនប្រជាកសិករនៅតំបន់បងអញ្ចឹងណា បើសិនជាចង់បានផ្លែស្អាតផ្លែធំលឿនតើក្រុមហ៊ុនរបស់ក្រុមហ៊ុនអង្គរគ្រីន បាទក្រុមហ៊ុនកគ្រីងគាត់មានផលិតផលល្អៗក៏ដូចជាមានបច្ចេកទេសតាមជួយមែនទេបង បាទ បាទអញ្ចឹងសូមអរគុណបងណា បញ្ហាយើងលោកគ្រូគាត់ចុះមកជួយមើលយើងអញ្ចឹងណា បាទបាទបាទបងបាទហ្នឹងហើយហ្នឹងហើយ អរគុណលោកគ្រូ បាទបាទអរគុណច្រើនបងចុះបាទ។